ក្មួយអើយខ្ញុំចាត់ទុកថាបើសិនជាអ្វីខ្ញុំនិយាយវាคล้ายទៅជាប្រតិកម្មបានសេចក្តីថាអនាគតប្រទេសកម្ពុជាអត់សូវល្អទេពីព្រោះមនុស្សខ្ញុំនេះមនុស្សកបាច់កប៉ុកណាស់ខ្ញុំនេះគឺជាសម្រាមតូចមួយឯងបើសិនណាជាមេដឹកនាំរដ្ឋគាត់មកផ្កើននឹងខ្ញុំគាត់យកវាសនាប្រទេសគាត់យកវាសនាអំណាចមកផ្កើននឹងខ្ញុំខ្ញុំអត់ជឿទេខ្ញុំមនុស្សសម្រាមខ្ញុំតែងតែប្រាប់លោកហ៊ុនសែនថាខ្ញុំនេះអត់បានប្រយោជន៍អីទេខ្ញុំគ្រាន់តែនិយាយ show ដើម្បីឲ្យបងប្អូនស្ដាប់កំសាន្តខ្ញុំមិនធ្វើឲ្យនរណាមួយបាត់បង់អីទេគ្រាន់តែជា show ឲ្យគេស្ដាប់កំសាន្តតាស្រឡះអាហ្នឹងអញ្ចឹងណាកូន dance រៀនជំនាញភាសាបរទេសល្អទេល្អរៀនអង់គ្លេសឲ្យស្ទាត់ change លោកពូអូដើម្បីឈប់ចូលខំប្រឹងរៀននៅមុខវិជ្ជាឲ្យចេះច្រើននៅពេលចេះច្រើនឈប់ចូលហេទុកចិត្តខ្លួនឯងលើចំណេះឈប់ចូលគីនិនអឺអនាគតទៅអត់មានអីប្លែកទេជនជាតិគេក៏ចេះតែច្រើនឡើងទៅហើយជនជាតិយើងក៏ចេះតែល្ងងទៅបានជាពូតែងតែបបួលឲ្យរៀននោះសម្បូរចំនួនមុនប្រជាជនយើងស្អប់វៀតណាមខ្លាំងចុងក្រោយភ្លើងឆេះក្នុងស្រុកយើងចុះចំនួននេះស្អប់ថៃខ្លាំងជាងចំនួនមុនដែរឬទេសប្តាហ៍ថ្ងៃនេះខ្មែរមួយចំនួនជះកំហឹងទៅលើថៃដោយសារយល់ថាថៃវាខ្សោយជាងដល់ច្បាំងគ្នា5ថ្ងៃពួកអាស៊ីជោចាប់ផ្ដើមមានអារម្មណ៍ខ្ញុំនិយាយតាមវាណាមានអារម្មណ៍ថាប៉ោងខោដល់មានអារម្មណ៍ថាប៉ោងខោតែថ្ងៃនេះឮសូរសម្ដេចហ៊ុនសែនរៀងក្តៅអាពួកដែលវាមានអារម្មណ៍ហ្នឹងវាចូលមកវិញពីព្រោះវានឹកឃើញថាលោកហ៊ុនសែនហ្នឹងខ្លាំងមហិមាខ្ញុំសូមអបអរសាទរសូមឲ្យលោកហ៊ុនសែនតតាំងនឹងថៃរៀងរាល់ថ្ងៃហើយខ្ញុំធ្វើសេចក្តីសន្និដ្ឋានថាបើតតាំងរៀងរាល់ថ្ងៃគឺដឹកនាំប្រទេសឲ្យទៅសេចក្តីវិនាសពីព្រោះឲ្យតែលោកហ៊ុនសែនតតាំងរាល់ថ្ងៃវាធ្វើឲ្យមនុស្សខ្មែរហ្នឹងចូលរឹតតែខ្លាំងហើយបើចូលរឹតតែខ្លាំងថៃវាចេះតែដាក់អន្ទាក់អីឡិចដាក់អន្ទាក់កើតថ្ងៃណាមួយដើរដួលរបស់វាវាទៅចែកចំណេញជាមួយនឹងយួនចាប់សាសពថ្ងៃនេះអ្នកនយោបាយកម្ពុជាថៃកំពុងតែឃើញថាកិច្ចសហប្រតិបត្តិការជាមួយយួនគឺជាចំណុចសំខាន់រីឯទំនាស់ជាមួយនឹងលោកហ៊ុនសែនគឺចេះតែឆ្កឹះគាត់ឲ្យគាត់លោតទៅគេដឹងថាខ្មែរមួយចំនួនចូលភាសាអង់គ្លេសគេថានៅពេលដែលយើងដឹងថាមនុស្សនឹងចូលយើងចង់ឲ្យមនុស្សនឹងលោតពីព្រោះនៅពេលមនុស្សនឹងលោតឲ្យបានច្រើនដងគេដឹងថាមនុស្សនឹងលោតបានកម្ពស់ណានេះគឺជាអ្វីហើយសៀមនិងយួនកំពុងតែគិតគ្នាអញ្ចឹងអ្វីដែលកើតឡើងថ្ងៃនេះវាធ្វើឲ្យខ្មែរដែលចូលនឹងកំពុងហក់ហក់ហើយអានោះឯងអំណោយផលទាំងពីរអំណោយផលទៅវៀតណាមអំណោយផលទៅថៃអូខេសាឡឺតសេដ្ឋកិច្ចយួនអត់មានកំណើន 8% ទេមានកំណើន6កណ្ដកសញ្ញា 8% ណាអត់ទាន់មានកំណើនសេដ្ឋកិច្ច 8% ទេណាសាឡឺតអត់ទាន់មានទេណាអូខេអលេអូខ្ញុំឆ្ងល់ហេតុអ្វីបានជាវ៉ាទីកាំមិនត្រូវបានអ៊ីតាលីលេបយកតែបែរជាឲ្យឯករាជ្យទាំងដែលមានទំហំតូចក្រុងវ៉ាទីកាំវាមានទំហំតូចប៉ុន្តែកម្លាំងនៅពីក្រោយខ្នងវាធំទើបអ៊ីតាលីគេមិនត្រូវការចាំបាច់លេបយកវ៉ាទីកាំទេគេរស់នៅជាមួយគ្នាសពសានណាអូខេវ៉ាលីម៉ាសារាល់ថ្ងៃហ្នឹងគេមិនរវល់ការងារជាតិប៉ុន្មានទេគេរវល់រកពេលចោះជួអាចមិនឃើញផងរកអ្នកនិយាយចំណុចខ្វះខាតពីជាតិស្ដាប់អត់បានទេម៉ាសាស្ដាប់អត់បានបួមិនលោកតាសុំធ្វើយ៉ាងណារៀនអង់គ្លេសឲ្យចេះដល់កំពូលលោកតាជួយប្រាប់ តាជួយប្រាប់អត់បានព្រោះចាតាអង់គ្លេសតាអត់ល្អអញ្ចឹងតាជួយអត់បានទេកូនអង់គ្លេសតាអង់គ្លេសមិនល្អតារៀនអង់គ្លេសចេះមែនប៉ុន្តែមិនល្អអញ្ចឹងតាធ្វើគ្រូអត់បានណាពេលមានបញ្ហាធំធំដេកស្រួលឃើញតែអ្នកពាក់លិចពាក់កើតលក់ក៏មិនបានលុយសងគេឃើញ OK អើពេលសួស្តីសៀងខៀងបញ្ញាសៃហាយន់លីសាអើគួរធ្វើដែរកូនឲ្យតែចិនគេធ្វើជាមួយគួរធ្វើដែរគួរគួរលោកហ៊ុនសែនមានកិច្ចព្រមព្រៀងយោធាជាមួយចិនណាគួរធ្វើដែរធ្វើតែចាញ់ផលដែរកូនគួរគួរគួរដាក់មូលដ្ឋានទ័ពចិននៅលើដីដីកម្ពុជាអីគួរដែរណាអើវិសាលគិតណាគិតឲ្យបានច្រើនត្រឹមត្រូវហើយម៉ារិនកាហ្វីណាអញ្ចឹងបងប្អូនខ្ញុំជូនប៉ុណ្ណឹងខ្ញុំជម្រាបលាត្រៀមលក្ខណៈជាងមកបាទខ្ញុំជម្រាបលាណាបងប្អូនបាទចាំជួបគ្នាភាគក្រោយក្រុងវ៉ាទីកិនវាមានទំហំតូចប៉ុន្តែកម្លាំងនៅពីក្រោយខ្នងវាធំទើបអ៊ីតាលីគេមិនត្រូវការចាំបាច់លេបយកវ៉ាទីកិនទេគេរស់នៅជាមួយគ្នាសពសានណា OK វ៉ាលីម៉ាសារាល់ថ្ងៃហ្នឹងគេមិនរវល់ការងារជាតិប៉ុន្មានទេគេរវល់រកពេលចោះជួអាចមិនឃើញផងរកអ្នកនិយាយចំណុចខ្វះខាតពីជាតិស្ដាប់អត់បានទេម៉ាសាស្ដាប់អត់បានបួមិនលោកតាសុំធ្វើយ៉ាងណារៀនអង់គ្លេសឲ្យចេះដល់កំពូលលោកតាជួយប្រាប់តាជួយប្រាប់អត់បានព្រោះចាតាអង់គ្លេសតាអត់ល្អអញ្ចឹងតាជួយអត់បានទេកូនអង់គ្លេសតាអង់គ្លេសមិនល្អតារៀនអង់គ្លេសចេះមែនប៉ុន្តែមិនល្អអញ្ចឹងតាធ្វើគ្រូអត់បានណាពេលមានបញ្ហាធំធំដេកស្រួលឃើញតែអ្នកពាក់លិចពាក់កើតលក់ក៏មិនបានលុយសងគេឃើញ OK អើពេលសួស្តីសៀងខៀងបញ្ញាសៃហាយន់លីសាអើគួរធ្វើដែរកូនឲ្យតែចិនគេធ្វើជាមួយគួរធ្វើដែរគួរគួរលោកហ៊ុនសែនមានកិច្ចព្រមព្រៀងយោធាជាមួយចិនណាគួរធ្វើដែរធ្វើតែចាញ់ផលដែរកូនគួរគួរគួរដាក់មូលដ្ឋានទ័ពចិននៅលើដីដីកម្ពុជាអីគួរដែរអីប្លែកទេជនជាតិគេក៏ចេះតែច្រើនឡើងទៅហើយជនជាតិយើងក៏ចេះតែល្ងងទៅបានជាពូតែងតែបបួលឲ្យរៀនសម្បូរចំនួនមុនប្រជាជនយើងស្អប់វៀតណាមខ្លាំងចុងក្រោយភ្លើងឆេះក្នុងស្រុកយើងចុះចំនួននេះស្អប់ថៃខ្លាំងជាងចំនួនមុនដែរឬទេសប្តាហ៍ថ្ងៃនេះខ្មែរមួយចំនួនជះកំហឹងទៅលើថៃដោយសារយល់ថាថៃវាខ្សោយជាងដល់ច្បាំងគ្នា5ថ្ងៃពួកអាស៊ីជោចាប់ផ្ដើមមានអារម្មណ៍ខ្ញុំនិយាយតាមវាណាមានអារម្មណ៍ថាប៉ោងខោដល់មានអារម្មណ៍ថាប៉ោងខោតែថ្ងៃនេះឮសូរសម្ដេចហ៊ុនសែនរៀងក្តៅអាពួកដែលវាមានអារម្មណ៍ហ្នឹងវាចូលមកវិញពីព្រោះវានឹកឃើញថាលោកហ៊ុនសែនហ្នឹងខ្លាំងមហិមាខ្ញុំសូមអបអរសាទរសូមឲ្យលោកហ៊ុនសែនតតាំងនឹងថៃរៀងរាល់ថ្ងៃហើយខ្ញុំធ្វើសេចក្តីសន្និដ្ឋានថាបើតតាំងរៀងរាល់ថ្ងៃគឺដឹកនាំប្រទេសឲ្យទៅសេចក្តីវិនាសពីព្រោះឲ្យតែលោកហ៊ុនសែនតតាំងរាល់ថ្ងៃវាធ្វើឲ្យមនុស្សខ្មែរហ្នឹងចូលរឹតតែខ្លាំងហើយបើចូលរឹតតែខ្លាំងថៃវាចេះតែដាក់អន្ទាក់អីឡែកដាក់អន្ទាក់កើតថ្ងៃណាមួយដើរដួលរបស់វាវាទៅចែក ចំណេញជាមួយនឹងយួនចប់សាសពថ្ងៃនេះអ្នកនយោបាយកម្ពុជាថៃកំពុងតែឃើញថាកិច្ចសហប្រតិបត្តិការជាមួយយួនគឺជាចំណុចសំខាន់រីឯទំនាស់ជាមួយនឹងលោកហ៊ុនសែនគឺចេះតែឆ្កែគាត់ឲ្យគាត់លោតទៅគេដឹងថាខ្មែរមួយចំនួនចូលភាសាអង់គ្លេសគេថានៅពេលដែលយើងដឹងថាមនុស្សនឹងចូលយើងចង់ឲ្យមនុស្សនឹងលោតពីព្រោះនៅពេលមនុស្សនឹងលោតឲ្យបានច្រើនដងគេដឹងថាមនុស្សនឹងលោតបានកម្ពស់ណានេះគឺជាអ្វីហើយសៀមនិងយួនកំពុងតែគិតគ្នាអញ្ចឹងអ្វីដែលកើតឡើងថ្ងៃនេះវាធ្វើឲ្យខ្មែរដែលចូលនឹងកំពុងហក់ហក់ហើយអានោះហើយអំណោយផលទាំងពីរអំណោយផលទៅវៀតណាមអំណោយផលទៅថៃអូខេសាឡឺតសេដ្ឋកិច្ចយួនអត់មានកំណើន 8% ទេមានកំណើន6កណ្ដកសញ្ញា 8% ណាអត់ទាន់មានកំណើនសេដ្ឋកិច្ច 8% ទេណាសាឡឺតអត់ទាន់មានទេណាអូខេអលេអូខ្ញុំឆ្ងល់ហេតុអ្វីបានជាវ៉ាទីកិនមិនត្រូវបានអ៊ីតាលីលេបយកតែបែរជាឲ្យឯករាជ្យទាំងដែលមានទំហំតូចក្រុងវ៉ាទីកិនវាមានទំហំតូចប៉ុន្តែកម្លាំងនៅពីក្រោយខ្នងវាធំទើបអ៊ីតាលីគេមិនត្រូវការចាំបាច់លេបយកវ៉ាទីកិនទេគេរស់នៅជាមួយគ្នាសពសានណាអូខេវ៉ាលីម៉ាសារាល់ថ្ងៃហ្នឹងគេមិនរវល់ការងារជាតិប៉ុន្មានទេគេរវល់រកពេលចោះជួអាចមិនឃើញផងរកអ្នកនិយាយចំណុចខ្វះខាតពីជាតិស្ដាប់អត់បានទេម៉ាសាស្ដាប់អត់បានបួមិនលោកតាសុំធ្វើយ៉ាងណារៀនអង់គ្លេសឲ្យចេះដល់កំពូលលោកតាជួយប្រាប់តាជួយប្រាប់អត់បានព្រោះចាតាអង់គ្លេសតាអត់ល្អអញ្ចឹងតាជួយអត់បានទេកូនអង់គ្លេសតាអង់គ្លេសមិនល្អតារៀនអង់គ្លេសចេះមែនប៉ុន្តែមិនល្អអញ្ចឹងតាធ្វើគ្រូអត់បានណាពេលមានបញ្ហាធំធំដេកស្រួលឃើញតែអ្នកពាក់លិចពាក់កើតលក់ក៏មិនបានលុយសងគេឃើញអូខេអពេលសួស្តីសៀងខៀងបញ្ញាសៃហាយន់លីសាអើគួរធ្វើដែរកូនឲ្យតែចិនគេធ្វើជាមួយគួរធ្វើដែរគួរលោកហ៊ុនសែនមានកិច្ចព្រមព្រៀងយោធាជាមួយចិនគួរធ្វើដែរធ្វើទៅចាញ់ផលដែរកូនគួរដាក់មូលដ្ឋានទ័ពចិននៅលើដីកម្ពុជាអីគួរដែរណាអើវិសាលគិតណាគិតឲ្យបានច្រើនត្រឹមត្រូវហើយម៉ារិនកាហ្វីណាអញ្ចឹងបងប្អូនខ្ញុំជូនប៉ុណ្ណឹងខ្ញុំជម្រាបលាត្រៀមលក្ខណៈជាងមកបាទខ្ញុំជម្រាបលាណាបងប្អូនបាទចាំជួបគ្នាភាគក្រោយក្រុងវ៉ាទីកិនវាមានទំហំតូចប៉ុន្តែកម្លាំងនៅពីក្រោយខ្នងវាធំទើបអ៊ីតាលីគេមិនត្រូវការចាំបាច់លេបយកវ៉ាទីកិនទេគេរស់នៅជាមួយគ្នាសពសានណាអូខេវ៉ាលីម៉ាសារាល់ថ្ងៃហ្នឹងគេមិនរវល់ការងារជាតិប៉ុន្មានទេគេរវល់រកពេលចោះជួអាចមិនឃើញផងរកអ្នកនិយាយចំណុចខ្វះខាតពីជាតិស្ដាប់អត់បានទេម៉ាសាស្ដាប់អត់បានបួមិនលោកតាសុំធ្វើយ៉ាងណារៀនអង់គ្លេសឲ្យចេះដល់កំពូលលោកតាជួយប្រាប់តាជួយប្រាប់អត់បានព្រោះចាតាអង់គ្លេសតាអត់ល្អអញ្ចឹងតាជួយអត់បានទេកូនអង់គ្លេសតាអង់គ្លេសមិនល្អតារៀនអង់គ្លេសចេះមែនប៉ុន្តែមិនល្អអញ្ចឹងតាធ្វើគ្រូអត់បានណា ពេលមានបញ្ហាធំធំដេកស្រួលឃើញតែអ្នកពាក់លិចពាក់កើតលក់ក៏មិនបានលុយសងគេឃើញ OK អើពេលសួស្តីសៀងខៀងបញ្ញាសៃហាយន់